មកឲ្យបងប្អូនមើលបន្តិចបងប្អូននេះជាពងទាកប៉ាដែលវាខូចដោយសារវាអត់កកាញ់បងប្អូនវាមិនខូចអីទេគឺវាអត់មានកកាញ់វាអត់មានមេជីវិតទេណាប្រហែលជាខ្ទង់40គ្រាប់ជាងខ្ទង់40គ្រាប់50គ្រាប់នេះហើយនេះជាមេបាមេដែលវាពងហើយអត់មានកកាញ់នឹងបងប្អូននេះជាពងលើកទី1របស់ពួកវាចឹងប្រហែលជាដោយសារតែវាជាលើកទី1ហើយដោយសារតែបាក៏ជាបាស្ទើដែរនោះបងប្អូនបាហ្នឹងគឺបាវាមិនតាន់ពេញដែរវានៅក្មេងៗនេះក៏អញ្ចឹងដែរមេទាំងអស់នេះហើយវាពងចូលគ្នាពេញនឹងក្នុងចំនួនច្រើនបើបងប្អូនបានមើលវីដេអូមុនមុនរបស់ខ្ញុំបងប្អូននឹងឃើញថាវាពងតែពីរសំបុកទេបងប្អូនសំបុកនេះហើយនិងសំបុកនេះប៉ុន្តែក្រោយមកខ្ញុំក៏បំបែកវាដោយសារវាពងច្រើនពេកខ្ញុំក៏បំបែកវាចេញមកអញ្ចេះហើយឥឡូវហ្នឹងគឺនៅសល់ត្រឹមតែមួយសំបុកហ្នឹងគឺដោយសារខ្ញុំជ្រើសមើលខ្ញុំឆ្លោះមើលទៅវាកកាញ់បានចំនួនតិចតិចអញ្ចឹងខ្ញុំដកអាអត់កកាញ់ដោយសារវាក្រាបបានប្រហែលជាខ្ទង់មួយអាទិត្យជាងហើយបងប្អូនជិត10ថ្ងៃហើយអញ្ចឹងខ្ញុំដកខ្ញុំឆ្លោះមើលទៅអាណាដែលវាអត់កកាញ់យើងដកចេញដើម្បីឲ្យមេផ្ដល់កម្ដៅតែពងទាដែលវាកកាញ់អញ្ចឹងវាល្អសម្រាប់ពងទាដែលនៅសេសសល់បើយើងអត់ដកទេអានេះវានឹងមិនយូរមិនឆាប់វានឹងស្អុយវាទៅជាពងទាក្លុកហើយមេផ្ដល់កម្ដៅអាដែលមានកកាញ់វាអត់បានល្អអញ្ចឹងកូនញាស់មកក៏មិនសូវសុខភាពល្អដែរអញ្ចឹងយើងឆ្លោះមើលយើងដកចេញបែបនេះបងប្អូនហើយម្យ៉ាងពងទាដែលយើងដកចេញបែបនេះគឺពងទាដែលវានៅល្អវាអត់តន់ក្លុកទេអញ្ចឹងយើងអាចយកទៅធ្វើពងទាប្រៃក៏បានឬក៏យើងយកទៅចៀនញ៉ាំអីក៏បានតែបើថាទុកឲ្យដល់វាក្លុកហើយអានឹងវាអត់ល្អទេម្យ៉ាងយើងយកទៅធ្វើម្ហូបក៏វាមិនសូវឆ្ងាញ់ដែរវារាងស្អុយស្អុយវាទៅជាពងទាដែលគុណភាពលែងសូវល្អអញ្ចឹងនេះជាទាដែលខ្ញុំទៅតែទិញពីគេមកទេមេបាពូជនេះខ្ញុំទិញកូនយកមកចិញ្ចឹមហើយវាទៅកំពងលើកទី1ទេបងប្អូនអញ្ចឹងលើកទី1របស់វានេះសល់តែមេនេះប្រហែលជាខ្ទង់10គ្រាប់ជាងមេនេះ10គ្រាប់ជាងពីសម្បុកនេះគឺ10គ្រាប់ជាង10គ្រាប់ជាងទាំងអស់អញ្ចឹងសរុបជារួមទៅប្រហែលជាខ្ទង់50គ្រាប់ទេ4សម្បុកនេះបងប្អូន4សម្បុកនេះ50គ្រាប់ប៉ុន្តែមានមេផ្សេងផ្សេងទៀតហើយអីដែលខ្ញុំស្ដាយហ្នឹងគឺស្ដាយពងនេះបងប្អូនបើសិនជាពងចំនួនពងរបស់វាហ្នឹងវានៅទាំងអស់មេមួយក្បាលប្រហែលជាខ្ទង់ពងបានប្រហែលខ្ទង់20គ្រាប់ទេបងប្អូនមានបងប្អូនខ្លះគាត់ថាទាឃីងនឹងពងច្រើនប៉ុន្តែតាមពិតមិនមែនទេដោយសារវាពងចូលគ្នាបងប្អូនវាពងចូលគ្នាឡើងណែនស្បុកហ្មងអញ្ចឹងបងប្អូនខ្លះដែលគាត់មិនសូវបានតាមដានមិនសូវសង្កេតហ្នឹងគាត់ថាទារបស់គាត់ពង30 40គ្រាប់អីចឹងទៅតែតាមពិតមិនមែនទេវាពងចូលគ្នាហើយខ្ញុំបបែកចេញអស់ទៅហើយបបែកចេញហ្នឹងគឺបបែកមួយសំបុកខ្ទង់20 20ជាងឯងបងប្អូននេះមួយសំបុក20ជាង20ជាងអញ្ចឹងណាអញ្ចឹងទៅខ្ទង់ជិត100គ្រាប់មេទាំង5ហ្នឹងតមកដល់ពេលយើងឆ្លោះមើលនេះអត់កកាញ់ហ្នឹងវាខ្ទង់40គ្រាប់50គ្រាប់ហើយអញ្ចឹងនៅសល់តែខ្ទង់50គ្រាប់40គ្រាប់50គ្រាប់ទេដោយបងប្អូនឃើញអញ្ចឹងចរិតទីកប៉ាឃីងនេះគឺបែបហ្នឹងឯងវាចូលចិត្តទៅដដើមគេអីចឹងទៅហើយការពងរបស់វាគឺវាអត់សូវរើសកន្លែងទេបងប្អូនកន្លែងបែបនេះទលាយអញ្ចឹងក៏វាពងដែរខុសពីពពួកទាកប៉ាស្រែខ្ញុំនៅខាងនោះទាកប៉ាស្រែគឺវាចូលចិត្តស្ងប់ស្ងាត់ជាងវាចូលចិត្តស្ងប់ស្ងាត់ជាងវាតពងតាណាវាតពងតែឯងលូនតពងតែឯងអញ្ចឹងទៅអញ្ចឹងវាពេលដែលវាពងមើលទៅឃើញចំនួនតិចទេ15គ្រាប់ឬក៏20គ្រាប់អីចឹងណាប៉ុន្តែតាមពិតវាពងតែឯងបើពួកនេះពេលដែលវាទៅពងតាណាវាទៅផ្ដុំគ្នានៅទៅនឹងដល់ពេលហើយមើលទៅពងច្រើនមែនទេបងប្អូនអត់បានចាប់អារម្មណ៍បងប្អូននឹងយល់ថាអូទាកប៉ាឃីងពងច្រើនពងច្រើនអត់ទេអានឹងជាអ្វីដែលខ្ញុំដកពិសោធន៍ឲ្យក៏ដឹងពីវាច្រើនដែរម្យ៉ាងយើងក៏ស្រាវជ្រាវពីវាច្រើនដែរអញ្ចឹងកុំឲ្យបងប្អូនយល់ច្រឡំទៀតចឹងដល់បងប្អូនឃើញចឹងដល់ពេលយើងដកអាពងដែលវាមិនល្អអីទៅសល់ត្រឹមតែខ្ទង់50គ្រាប់ឯទេបងប្អូន5ក្បាលហ្នឹងដោយសារពងដែលវាអត់កកាញ់នេះវាច្រើនមែនទេបើសិនជាវាកកាញ់ច្រើនវាអាចថាមេមួយអាចពងបានខ្ទង់សល់15ឬក៏20អីចឹងទៅក៏មួយយ៉ាងដែរតែយ៉ាងណាអត់អីទេបងប្អូនពងទាំងអស់នេះយើងអាចសិតតែអាចយកទៅធ្វើម្ហូបបានវីដេអូនឹងប៉ុណ្្នឹងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ។